សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំសូមលើកយកមេរៀនភាសាអង់គ្លេសមួយទៀតយកមកបង្ហាញដល់បងប្អូនហើយសូមបញ្ជាក់ថាមេរៀននេះគឺជាមេរៀនបន្ទាប់ពីវីដេអូមុនដែលជាផ្នែកទី2ហើយនេះគឺផ្នែកទី3ដែល topic របស់យើងគឺយើងនិយាយអំពី human appearance យើងប្រើថារូបរាងខាងក្រៅរបស់មនុស្សអញ្ចឹងមានន័យថាបងប្អូនសិក្សាអំពីការពិពណ៌នាអំពីរាងកាយរបស់មនុស្សបាទអូខេហើយផ្នែកនេះគឺជាផ្នែកទី3ហើយបងប្អូនភ្លេចចូលទៅក្នុង channel របស់ខ្ញុំហើយចូលទៅក្នុង playlist ឬក៏ចូលទៅក្នុង channel របស់ខ្ញុំហើយបងប្អូននឹងឃើញវីដេអូដែលខ្ញុំបាន upload មុនផ្នែកទី1ផ្នែកទី2បងប្អូនអាចសិក្សាលម្អិតបានពេញលេញតាមរយៈវីដេអូទាំងពីរមុននោះបាទអញ្ចឹងថ្ងៃនេះបងប្អូនសិក្សាផ្នែកទី3ហើយមុននឹងចាប់ផ្ដើមកុំភ្លេចចុចប៊ូតុង subscribe ហើយដាក់រូបកណ្ដឹងដើម្បីបងប្អូនទទួលបានវីដេអូបង្រៀនភាសាអង់គ្លេសថ្មីពីខ្ញុំបាទអញ្ចឹងសូមអរគុណច្រើនតោះយើងបន្តទៅមុខទៀតយើងបន្តតែម្ដងចឹងក្នុង part 3 នេះគឺយើងនិយាយអំពី eyes បាទភ្នែកហើយនៅក្នុងផ្នែកទី1គឺយើងនិយាយអំពីកម្ពស់យើងនិយាយអំពីរាងហើយរូបរាងហើយថ្ងៃក្នុងផ្នែកទី2គឺយើងនិយាយអំពីហៅថាយើងនិយាយអំពីស្ពណ៌សក់យើងនិយាយអំពីលក្ខណៈសក់ស្ទាយសក់បាទហើយក្នុងវីដេអូនេះគឺយើងសិក្សាអំពីភ្នែកបាទអញ្ចឹងដើម្បីពណ៌នាអំពីភ្នែករបស់មនុស្សយើងមានពាក្យដូចជា green eyes បាទ green eyes យើងប្រើថាភ្នែកពណ៌បៃតង green eyes ហើយយើងមានពាក្យដូចជា blue eyes យើងប្រើថាភ្នែកពណ៌ខៀវ blue eyes ភ្នែកពណ៌ខៀវ brown eyes ភ្នែកពណ៌ត្នោតបាទ brown eyes ភ្នែកពណ៌ត្នោត dark eyes យើងប្រើថាភ្នែកពណ៌ខ្មៅបាទពណ៌ខ្មៅក្រឹប dark eyes ហើយនេះជា sentence បាទអញ្ចឹងសូមបញ្ជាក់ថាបងប្អូនអាចប្រើពាក្យឬក៏ clear ផ្សេងទៀតដើម្បីនិយាយពីភ្នែករបស់មនុស្សដូចជា big eyes small eyes យើងអាចនិយាយថា red eyes បាទមានច្រើនទៀតប៉ុន្តែខ្ញុំគ្រាន់តែលើកយកមួយចំនួនដែលយើងអាចលើកជា sample មកបានបាទអញ្ចឹងបងប្អូនអាចបំបែកពាក្យប្រើដោយខ្លួនឯងបានអូខេអញ្ចឹងមុននឹងយើងសិក្សាល្បះដូចមុនដែរគឺសូមឲ្យបងប្អូនអានពាក្យខាងលើតាមខ្ញុំចំនួន3ដងតោះយើងចាប់ផ្ដើម green eyes blue eyes brown eyes dark eyesអូខេតោះអញ្ចឹងយើងចាប់ផ្ដើមសិក្សាល្បះតែម្ដងsentences she has brown eyes she has brown eyes នាងមានភ្នែកពណ៌ត្នោត he has blue eyes យើងប្រើថាគាត់មានភ្នែកពណ៌ខៀវ he has blue eyes I want to have green eyes យើងប្រើថាខ្ញុំចង់មានភ្នែកពណ៌បៃតង I want to have green eyes My son has dark eyes កូនប្រុសរបស់ខ្ញុំមានភ្នែកពណ៌ខ្មៅអូខេអញ្ចឹងមុននឹងយើងបន្តទៅមុខទៀតខ្ញុំសូមឲ្យបងប្អូនចុចប៊ូតុង subscribe
សម្រាប់បងប្អូនដែលមិនទាន់បាន subscribe channel របស់ខ្ញុំហើយដាក់រូបកណ្ដឹងដើម្បីបងប្អូនទទួលបានមេរៀនអង់គ្លេសថ្មីជាបន្តទៀតបាទអញ្ចឹងតោះហើយបងប្អូនមានចម្ងល់ឬក៏មានពាក្យផ្សេងដែលបងប្អូនអាចចង់ share ចង់ចែករំលែកបងប្អូនអាចដាក់សរសេរនៅក្នុង comment បានតោះអញ្ចឹងយើងបន្តទៅមុខទៀតមួយចំណុចទៀតគឺយើងនិយាយអំពី skin ប្រែថាស្បែកបាទតើយើងបរិយាយឬក៏ពិពណ៌នាអំពីស្បែកនោះដោយប្រើពាក្យឬក៏ឃ្លាអ្វីខ្លះតោះយើងមើលទាំងអស់គ្នាទីមួយគឺយើងប្រើពាក្យថា dark skin នេះយើងប្រើថាស្បែកពណ៌ខ្មៅឬក៏ស្បែកខ្មៅ dark skin តមកយើងមានពាក្យថា tan ឬក៏ tan skin បាទ tan skin យើងប្រើថាស្បែកស្រអែមឬក៏ស្បែកពណ៌ទង់ដែងស្រអែមអញ្ចឹងទៅទៀតថាស្បែកអាកាំងស្បែកអឺរ៉ុបគឺគាត់មានស្បែកសអញ្ចឹងនៅពេលដែលគាត់ដើរត្រូវកម្ដៅថ្ងៃគាត់មកលេងនៅអាស៊ីឬក៏ទៅលេងនៅទ្វីបអាហ្វ្រិកយូរទៅក៏ស្បែកគាត់នឹងប្រែទៅជាពណ៌ហៅថា tan ហ្នឹងគឺស្បែកដែលមានស្រអែមឬក៏ទង់ដែងពណ៌រៀងនៅពេលដែលត្រូវកម្ដៅថ្ងៃទៅវាទៅជាពណ៌រៀងក្រហមទង់ដែងបាទអូខេទៅមួយទៀតគឺ white skin នេះយើងប្រើថាស្បែកស white skin ស្បែកសហើយយើងមានពាក្យថា wrinkle នេះយើងប្រើថាជ្រួញបាទពាក្យនេះយើងអានថា wrinkle ដោយសំឡេង W នេះគឺអត់មានបញ្ចេញសំឡេងទេគឺត្រឹមអក្សរ R គឺ wrinkle ប្រែថាជ្រួញមួយទៀតគឺ scar នេះយើងប្រែថាស្នាម scar ហើយមួយទៀតគឺ sports នេះយើងប្រែថាប្រជ្រុយបាទប្រជ្រុយឬក៏ស្នាមដាវឬក៏ប្រជ្រុយ sports អូខេតែអញ្ចឹងខ្ញុំសូមឲ្យបងប្អូនអានតាមខ្ញុំ repeat តាមខ្ញុំ dark skin tan skin white skin wrinkle scar sports អូខេដល់យើងបន្តទៅមើលល្បះតែម្ដង sentences អូខេ in sentences he has dark skin យើងប្រែថាគាត់មានស្បែកខ្មៅ he has dark skin she has tan skin now because he has traveled a lot អូខេសូមអធិស្ឋានផងគឺ travel នេះគឺយើងត្រូវបន្ថែមed បាទបន្ថែម ed ខ្ញុំសូមដូរពណ៌ដាក់ពណ៌សអូខេដោយសារយើងប្រើ past perfect បាទសំទោស present perfect យើងដាក់ថែម ed ទៅលើ travel បាទតោះអញ្ចឹងយើងចាប់ផ្ដើមបន្តទៀត he has tan skin now because she has traveled a lot okay she has tan skin now because she has traveled a lot យើងប្រើថានាងមានស្បែកពណ៌ទង់ដែងឥឡូវនេះពីព្រោះនាងបានធ្វើដំណើរជាច្រើនបាទពីព្រោះនាងធ្វើដំណើរជាច្រើនអញ្ចឹងនៅពេលដែលគាត់ travel ច្រើនធ្វើឲ្យស្បែកគាត់នឹងដូរពណ៌អូខេ most of European people have white skin most of European people have white skin ខ្ញុំប្រែថាភាគច្រើនប្រជាជនអឺរ៉ុបមានស្បែកសអូខេភាគច្រើនប្រជាជនអឺរ៉ុបមានស្បែកស
She has more wrinkles on her face. She has more wrinkles on her face. យើងប្រែថានាងមានស្នាមជ្រីវជ្រួញច្រើនជាងមុននៅលើមុខរបស់នាងនាងមានស្នាមជ្រួញច្រើនជាងមុននៅលើមុខរបស់នាង Okay. He has got a scar on cheek. He has got a scar on cheek. នេះគាត់មានស្នាម Okay. មានស្នាមមួយនៅលើថ្ពាល់គាត់មានស្នាមដោយសារគាត់ធ្លាប់រងរបួសឬក៏ត្រូវប៉ះនឹងអ្វីមួយ Okay. I have some spots on my face. I have some spots on my face. ខ្ញុំប្រែថាខ្ញុំមានប្រជ្រុយខ្លះនៅលើមុខខ្ញុំមានប្រជ្រុយឬក៏ស្នាមដៅខ្លះនៅលើមុខ អូខេអញ្ចឹងសម្រាប់ថ្ងៃនេះផ្នែកទី3គឺយើងសូមបញ្ចប់ត្រឹមប៉ុណ្ណេះហើយបងប្អូនកុំភ្លេចចាំទស្សនានិងសិក្សាជាមួយនឹងវីដេអូផ្នែកទី4ជាបន្តទៀតអំពី human appearance អំពីរូបរាងកាយខាងក្រៅរបស់មនុស្សអូខេហើយចំពោះបងប្អូនដែលមិនទាន់ចុច Subscribe សូមបងប្អូនចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលដំណឹងរាល់ពេលដែលខ្ញុំ upload វីដេអូថ្មីម្ដងអូខេអញ្ចឹងសូមអរគុណ share វីដេអូនេះទៅកាន់បងប្អូនម្នាក់ហើយ comment like វីដេអូនេះហើយសូមជូនពរបងប្អូនមានសុខភាពល្អទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូផ្នែកទី4ជាបន្តទៀត Bye